Nghiên khiêm chú muốn sốc xây lá, chỉ bốc lực nay xa xa tỷ cá, nên mình chạm một đồ biệt giá AII. Ngày ní, nghiên khiếm, nâng này nóm lốt lực giấy, vì vị thí thuật cả cho chú một chú riêng, nâng bằng prạng, tám pro quần online. Chúng hiên đồng bốn lúc nghệ trực chú tật cắn, cái hạ tầm bố www.aii.edu.kh. Bấn tốt một, lúc nghệ trực chú rơi dục biệt thá, online application form สำหรับ username ត្រូវវាយអត្តលេខឬលេខសម្គាល់ខ្លួនរបស់កូនលោកអ្នកហើយចំណែក password គឺលេខទូរស័ព្ទខ្សែទី1របស់អាណាព្យាបាលសម្រាប់ព័ត៌មានការបង់ប្រាក់លោកអ្នកត្រូវជ្រើសរើសម៉ោងសិក្សា session ជ្រើសរើសប្ដូរវេន change shift និងលក្ខខណ្ឌបង់ប្រាក់ payment option សូមចុចលើពាក្យ save និង submitដើម្បីទាញយកព័ត៌មានសូមចុចលើ action នេះជាព័ត៌មានសម្រាប់បង់ប្រាក់តាមធនាគារ ABA សម្រាប់អាណាព្យាបាលដែលប្រើប្រាស់ទូរស័ព្ទដៃលោកអ្នកត្រូវចូលទៅកាន់ website AII នៅលើទូរស័ព្ទដៃរបស់លោកអ្នករួចជ្រើសរើស online application form សម្រាប់ username ត្រូវវាយអត្តលេខឬលេខសម្គាល់ខ្លួនរបស់កូនលោកអ្នកហើយចំណែក password គឺលេខទូរស័ព្ទខ្សែទី1របស់អាណាព្យាបាលពេលដែលអ្នកចូលទៅកាន់ព័ត៌មាននៃការបង់ប្រាក់សូមជ្រើសរើសម៉ោងសិក្សា session ជ្រើសរើសប្ដូរវេន change shift និងជ្រើសរើសលក្ខខណ្ឌនៃការបង់ payment option រួចចុចលើពាក្យថា save ដើម្បីទទួលបានព័ត៌មាននៃការបង់ប្រាក់សូមលោកអ្នកចុចប៊ូតុងខាងឆ្វេងដៃពណ៌បៃតង action នេះជាព័ត៌មានសម្រាប់បង់ប្រាក់តាមធនាគារ ABA ក្រោយពីទទួលបានព័ត៌មាននៃការបង់ប្រាក់លោកអ្នកអាចចូលទៅកាន់ABA Mobile App បន្ទាប់មកជ្រើសរើសពាក្យថា Payment ហើយជ្រើសរើសពាក្យថា Education និងជ្រើសរើសពាក្យថា AII Language Center លោកអ្នកត្រូវវាយបញ្ចូលលេខគណនីរបស់លោកអ្នកលេខសម្គាល់ខ្លួនរបស់សិស្សនិងចំនួនទឹកប្រាក់ដែលលោកអ្នកត្រូវបង់ហើយជ្រើសរើសពាក្យថា Pay Now មុននឹងអ្នកធ្វើការ Pay សូមទៀងទាត់លេខគណនីលេខ ID របស់សិស្សនិងចំនួនដែលត្រូវបង់មុននឹងអ្នកចុចយកពាក្យថា confirm ករណីលោកអ្នកពុំមាន account ABA លោកអ្នកអាចចម្លងចំនួនទឹកប្រាក់ដែលត្រូវផ្ទេរហើយផ្ទេរចូលគណនីធនាគារកម្ពុជាសាធារណៈឬគណនី AC Lida របស់សាលាបានប្រតិបត្តិការផ្ទេរប្រាក់ទាំងអស់សូមលោកអ្នកជួយបញ្ជាក់អត្តលេខឬលេខសម្គាល់ខ្លួនរបស់កូនលោកអ្នកផងដែរបន្ទាប់ពីបង់ប្រាក់បានមួយថ្ងៃលោកអ្នកអាចមកដកវិក័យប័ត្រនៅគ្រប់សាខារបស់មជ្ឈមណ្ឌលភាសា AII បានរៀងរាល់ថ្ងៃធ្វើការបន្ទាប់ពីលោកអ្នកបានវិក័យប័ត្រហើយលោកអ្នកអាចទៅបើកកញ្ចប់សម្ភារៈសិក្សានៅបណ្ណាគារអន្តរជាតិរួចជាការស្រេចការចុះឈ្មោះចូលរៀននៅមជ្ឈមណ្ឌលភាសា AII ពិតជាមានភាពងាយស្រួលសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទៅកាន់លេខគណនីតាមសាខានីមួយៗក្រោយសម្ពោធត្រឹមជាង1ឆ្នាំមជ្ឈមណ្ឌលភាសា AII សាខាសៀមរាបមានសន្ទុះនៃការគាំទ្រពីសិស្សានុសិស្សជាច្រើន
ปัจจุบันบันทามเลือกปีการบรรดาบรรดาตะเลือกภายในภาษาอังกฤษหนึ่งจนหายนู้สลามบันบันทามในกิจจบศึกษาทำไมมวยเทียดคือทนาศึกษาภาษาไทยหนึ่งทนาศึกษาภาษาจีนจงสัปดาห์目前在柬埔寨对汉语有什么样的要求呢？第一，学生们有机会获得奖学金去中国留学。第二，双方国家就是很好的合作伙伴。第三，学会汉语之后，我们很方便找工作，工资又高。第四，学会汉语之后，我们可以去中国旅游、购物等等。谢谢啊！สวัสดีค่ะ ยินดีต้อนรับเข้าสู่มาศูนย์ภาษา AII นะคะ5เหตุผลที่ทำไมต้องเรียนภาษาไทยที่ศูนย์ภาษา AII เหตุผลที่1คือการไปสมัครเรียนต่อที่ประเทศไทยเหตุผลที่2คือวัตถุประสงค์ด้านการธุรกิจการนำเข้าส่งออกเหตุผลที่3คือวัตถุประสงค์ด้านการงานเหตุผลที่4คือการไปตรวจสุขภาพที่ประเทศไทยเหตุผลที่5ก็คือวัตถุประสงค์ด้านการท่องเที่ยวขอบคุณค่ะทุกคนที่สนใจสามารถสมัครเรียนที่ศูนย์ภาษา AII สาขาเซียมเรียบได้เลยนะคะ